បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនអំពូមីងបាទថ្ងៃនេះខ្ញុំមានដំណើរទៅកាន់សុករបៀអែមបាទឥឡូវនេះខ្ញុំស្ថិតនៅលើសាឡាងបាទនៅលើសាឡាងដើម្បីត្រោតឆ្លងសាឡាងទៅត្រោតខាងនោះបាទហើយខ្ញុំឆ្លងពីខាងមាត់ទន្លេមុខវាំងបាទដើម្បីធ្វើដំណើរឆ្លងសាឡាងទៅកាន់វាអែមសរីសាត់បាទហើយនឹងខ្ញុំចំពោះទៅលើវាអែមបាទដោយសារការធ្វើដំណើរនេះគឺថាខ្ញុំជួលលោកអំដាញុលបាទជួលលោកអំដាញុលដើម្បីឲ្យគាត់ទៅលេងកំសាន្តនៅទីនោះបាទគឺមានឆ្នេរទន្លេមានខ្ចោះមានគេលក់អាហារបាយទឹកនំចំណីអញ្ចឹងណាបងអូនបាទដោយលោកអំគាត់អញ្ជើញមកហើយណាមួយគៀកនឹងថ្ងៃដែលលោកអំត្រូវទៅសហរដ្ឋអាមេរិកវិញហើយបាទអញ្ចឹងខ្ញុំក៏នាំគាត់ដើម្បីបានកំសាន្តអារម្មណ៍ខ្លះអញ្ចឹងណាបាទដោយប្រហែលថ្ងៃនេះក៏សូមអធិស្ឋានទៅកាន់ពុកម៉ែបងប្អូនអំពូមីងដែលជាម្ចាស់ជំនួយថាវិការដែលសប្បុរសធម៌នេះផងដោយសារខ្ញុំប្រហែលថ្ងៃនេះគឺខ្ញុំរវល់ណាមួយខ្ញុំទើបតែត្រឡប់មកពីព្រះវិហារសៀមរាបបាទបំទាយមានជ័យបាត់ដបងអូសាត់ពងឆ្នាំងបាទតែខ្ញុំមកទើបតែត្រឡប់មកដល់ផ្ទះអញ្ចឹងថ្ងៃនេះជាថ្ងៃសៅរ៍ណាមួយជូនគាត់ទៅញ៉ាំអីនៅខាងនោះបាទព្រោះគាត់ចង់ទៅអញ្ចឹងណាហើយនឹងត្រឡប់មកវិញជូនលោកអ៊ំទៅកាន់សុខកំណើតរបស់បងប្អូនព្រោះគាត់នៅខេត្តកំពង់ឆ្នាំងណាបងអូនបាទនឹងបន្តពីនោះមកខ្ញុំនឹងបន្តធ្វើនៅអំណោយថវិការបស់សប្បុរសជនបន្តទៀតបាទដោយសារប្រហែលថ្ងៃនេះខ្ញុំមានការរវល់ក៏សូមអធិស្ឋានស្រីផងដែរបាទបាទអញ្ចឹងឪពុកម៉ែបងប្អូនសូមអញ្ជើញរីករាយទស្សនានឹងវីដេអូបន្តទៀតនៅសកម្មភាពធ្វើដំណើរទៅនឹងទៅដល់គោលដៅហើយរីឯលោកអ៊ំអត់នៅក្នុងឡានរបស់ខ្ញុំទេពេលនេះដោយសារគាត់ធ្វើដំណើរទៅមុនបាទទៅមុនហើយដោយសារចាំពួកខ្ញុំយូរពេកបាទទៅមុនហ្នឹងគឺជាមួយខាងប្អូនថ្លៃខ្ញុំនិងប្អូនស្រីរបស់ខ្ញុំបាទតែគាត់រួមដំណើរទៅជាមួយគ្នាហើយគាត់មានឡានមួយទៀតសម្រាប់ជិះអញ្ចឹងណាហើយអញ្ចឹងលោកអ៊ំធ្វើដំណើរទៅមុនខ្ញុំដោយសារខ្ញុំទៅក្រោយគាត់នេះដោយសារខ្ញុំនៅចាំអូនតាក់គាត់ទៅរៀបចំកូនប្រពន្ធនៃឲ្យស្រួលបួលហើយគាត់មកយកខ្ញុំទៅអញ្ចឹងណាបាទអញ្ចឹងឪពុកម៉ែបងប្អូនហ្នឹងរីករាយបន្តទៀតខ្ញុំស្ថិតនៅលើសាឡាងឪពុកម៉ែបងប្អូនបាទដើម្បីកំពុងតែឆ្លងហើយឥឡូវមិនដល់ត្រើយខាងនោះហ្នឹងចាំមើលទៅដល់ត្រើយខាងនោះខ្ញុំនឹងផ្ដិតយកទិដ្ឋភាពចែកជូនឪពុកម៉ែបងប្អូនបន្តទៀតបាទបាទឪពុកម៉ែបងប្អូនឥឡូវនេះខ្ញុំបានឡើងពីលើច្រាំងមកហើយបាទឡើងពីលើសាឡាងឥឡូវឡើងច្រាំងបាទឥឡូវនេះខ្ញុំទៅរកកន្លែងលោកអ៊ំព្រោះលោកអ៊ំក៏ទៅមុនទៅបងប្អូនខ្ញុំមុនណាបាទហើយនៅញុំយកពងទៅតាមផ្លូវបាទទៅតាមផ្លូវអញ្ចឹងតែចាំញុំទៅដល់គោលដៅចាំញុំផតដល់បណ្ដាញពុកម៉ែបងប្អូនបន្តទៀតបាទសូមអរគុណThank you.
រៀបរៀបបានអត់សុទ្ធតែរៀបតែអានេះទៀតយើងអត់ដែរលេងក៏តាក់ខែសៀមរៀបរៀបរៀបអត់បានបងបើបានបងដំបងខ្ញុំអត់ឯងបានបងហើយតែបងហើយមិញហ្នឹងមិញហ្នឹងហាអូខេសៀមរៀបរៀបបានតុងមិញហ្នឹងបាទឡំនេះមិនមែនតែតុងចូលចូលមួយទៅតុងមួយស្មានទៅនេះឡើយកែគាត់ដែរឆ្នេរមានឆ្នេរខ្សាច់មានតលេមានខ្ចោះបាទពុកម៉ែបងប្អូនបាទឥឡូវអ៊ំនឹងអង្គុយខាងនោះបាទឥឡូវពួកខ្ញុំបានមកដល់ហើយបាទអញ្ចឹងខ្ញុំចុះលើឡានទៅបន្តទៀតបាទពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកដល់ហើយនេះហើយខាងនេះអ៊ំមកយកហូបបាយនៅហើយបាទលើបានមកដល់ពុកម៉ែបងប្អូនបាទយ៉ាងហើយខ្នោះឆ្នេរគេអង្គុយលេងនៅមាត់ទឹកណាតែនេះខ្ចោះយើងអង្គុយលេងអញ្ចឹងណាបាទខ្ចោះតែបងប្អូនយើងនេះក្នុងនំបងបងខ្លាំងបាទតែអង្គុយតែបងអូនខ្ញុំបាទអូនថ្លៃពុកម៉ែបងប្អូនបាទខាងនោះក្មួយក្មួយស្រី Hello អើអុយទោះមកលេងហើយនេះអូនអូនស្រីមកដូចខ្ញុំហីពុកម៉ែបងប្អូនបាទហើយខ្ញុំខ្មៅគាត់សបាទអូអស់ពី3ចានបាយចានបាយThank you.
កម៉ែបងប្អូននេះម្ហូបពុកម៉ែបងប្អូននេះនេះកពឹសភ្លាកពឹសយើងពុកម៉ែបងប្អូនកពឹសស្រែយើងបាទហើយភ្លាមានអីឆ្ងាញ់តាជូរផ្អែមជូរអែមឆ្ងាញ់បាទហើយខាងនេះមាន់ដុតមាន់ដុតយងចេកបាទហើយខាងនេះតកួនឆាបាទខាងនោះហើយខាងនោះត្រីឆាត្រីបំពងអញ្ចឹងត្រីបំពងឯងបាទត្រីឆាខាងនេះត្រីបំពងបាទខាងនោះពោតពោតលីងបាទបាទអញ្ចឹងឪពុកម៉ែបងប្អូនតោះអញ្ជើញពួកបាយជាមួយខ្ញុំបងប្អូនបាទតោះតោបាទបាទហើយអ៊ំអីអ៊ំតាណាអីអ៊ំសាបាយរួយណាអ៊ំអ៊ំដែរដែរThank you.
ចប់ហើយបងប្អូនបងប្អូនឥឡូវនេះខ្ញុំជាមួយនឹងអ៊ំដានីយ៉ែលនិងបងបាទបងតាកំពុងតែធ្វើដំណើរទៅកាន់ទីរួមខេត្តកំពង់ឆ្នាំងបាទដែលផ្ទះរបស់បងប្អូនប្រុសរបស់អ៊ំដានីយ៉ែលបាទគាត់មានទីលំនៅនៅទីនោះអញ្ចឹងលោកអ៊ំគាត់ទៅលេងផ្ទះបងប្អូនគាត់មួយអាទិត្យបាទមួយអាទិត្យសិនដោយសារបងកែបបាទគាត់ចង់ទៅចាប់ផ្ដើមចាប់ខ្ចោរបស់កែបអ៊ីចឹងណាហើយជាពិសេសគាត់ចង់កំសាន្តនៅតាមស្រុកស្រែបាទហើយនៅណាមួយនៅខាងនោះមានវាលស្រែមានទឹកផ្លុកទឹកអូអញ្ចឹងណាមើលទៀមមើលទៀមអីចឹងទៅបាទហើយអញ្ចឹងគឺមានហើយគេថាមួយខ្យល់អាកាសនោះក៏បរសុទ្ធដែរអញ្ចឹងលោកអ៊ំចង់ទៅយកខ្យល់អាកាសនៅទីនោះហើយណាមួយមិត្តភ័ក្ដិនិងកូនក្មួយរបស់គាត់នៅខាងនោះគឺច្រើនច្រើនអញ្ចឹងបងប្អូនបាទហើយគាត់នៅខាងតាខ្មៅនេះគាត់ស្ងាត់គាត់អត់សុខគាត់បងប្អូនបងប្អូនបាទដោយសារខ្ញុំក៏ព្រលឹមឡើងអញ្ចឹងរវល់បាទជាប់រវល់ភារកិច្ចជូនកូនទៅរៀនបាទជូនទៅយកកូនចេញពីរៀនហើយបងប្អូនតាក៏ដូចខ្ញុំដូចគ្នាទៅយកកូនទៅរៀនបងរៀបចំកូនប្រពន្ធហើយបាទធ្វើម្ហូបឲ្យប្រពន្ធទុកញ៉ាំអីចឹងណាតែគាត់តែងតែនិយាយថារៀបចំកោរៀបចំប្រពន្ធអញ្ចឹងពុកម៉ែបងប្អូនខ្លះគាត់ឆ្ងល់ថារៀបចំអីមិនរៀបចំមើលថាកាហាវហ្នឹងបាទបាទវាគាត់ចាំកាលដែរបាទអញ្ចឹងគឺទី1គាត់ជូនកូនទៅរៀនទៅយកកូនចេញពីរៀនបាទគាត់ធ្វើម្ហូបធ្វើបាយឲ្យប្រពន្ធគាត់ចេញទៅធ្វើការមកញ៉ាំអញ្ចឹងណាការងារគាត់អញ្ចឹងដល់ថ្ងៃបានគាត់ទៅនេបានមកជួបលោកអ៊ំបានអញ្ចឹងលោកអ៊ំគាត់អប់សុខគាត់បាទគាត់នៅម្នាក់ឯងក៏អប់សុខហ្នឹងអញ្ចឹងត្រូវជួនគាត់ទៅខាងបងប្អូនគាត់នៅខាងនោះបាទ
ឹងវីដេអូនេះខ្ញុំបានតែសូមគោរពថ្លែងអរគុណពុកម៉ែបងប្អូនទាំងអស់ដែលតែតែនិយមបាទទស្សនានិងគាំទ្រអ្នកស្រឡាញ់ខ្ញុំបាទពុទ្ធនិងពុតៈបាទបាទឥឡូវនេះខ្ញុំបានតែទាំង3ទាំងអមដាញ៉ុលសូមអរគុណនិងសូមគោរពលាបាទបាទសូមគោរពលាបារយៈខ្ញុំបាទទទួលគ្នានៅវីដេអូវគ្គក្រោយបន្តទៀតបាទអរគុណច្រើន